សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំធ្វើការចែករំលែកតកតងទៅនឹង3ចំណុចដែលខ្ញុំគិតថានឹងធ្វើឲ្យអ្នកនរគ្នាបាត់ភ័យនៅពេលដែលយើងចូលសម្ភាសន៍សម្រាប់អ្នកដែលចូលមើលថ្មីខ្ញុំវិវិតជានិស្សិតអាហារូបករណ៍របស់ Chevening ហើយខ្ញុំធ្វើវីដេអូភាសាតកតងនឹងចែករំលែកបទពិសោធន៍ដែលខ្ញុំចូលរួមក្នុងកម្មវិធីអាហារូបករណ៍ផ្សេងផ្សេងអូខេឥឡូវបកមកប្រធានបទរបស់យើងវិញថាធ្វើម៉េចបាត់ភ័យពេលដែលយើងចូលសម្ភាសន៍ពេលសម្ភាសន៍នោះវាដូចជាពេលវេលាមួយដែលយើងលក់ខ្លួនឯងអញ្ចឹងណាវាដែលអង់គ្លេសគេហៅថា sell yourself តើយើងលក់របៀបម៉េចដើម្បីឲ្យគេទិញវាដូចមានអ្នកគេម្នាក់ដែលគាត់មកលក់ផលិតផលឲ្យយើងអញ្ចឹងបើសិនជាម្នាក់ហ្នឹងគាត់និយាយរឿងបិបបិបក៏យើងអត់ទិញផលិតផលគាត់ដែរបើសិនជាម្នាក់ហ្នឹងគាត់និយាយចេញមកឡើងវ៉ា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 គឺយើងដឹងយើងហៅថាក៏សាករបស់ទិញគាត់មួយឬមកពីរដែរអញ្ចឹងអាហ្នឹងដូចគ្នាបើសិនជាយើងទៅសម្ភាសន៍ហ្នឹងយើងនិយាយរៀបបើបើបើយើងភ័យយើងអត់អាចនិយាយឲ្យលះអស់ពីចិត្តបានទេអញ្ចឹងគេនឹងអត់ទិញយើងអញ្ចឹងសួរថាតើធ្វើម៉េចដើម្បីឲ្យបាត់ភ័យតាមដានវីដេអូនឹងទាំងអស់គ្នាអូខេចំណុចទី1គឺកុំប្រៀបធៀបខ្លួនឯងជាមួយនឹងបេក្ខជនដទៃអាពេលដែលយើងប្រៀបធៀបជាមួយគេវាធ្វើឲ្យយើងភ័យដោយសារតែយើងគិតថាអូគេមាន background ខ្លាំងជាងយើងគេមានបទពិសោធន៍ច្រើនជាងយើងអញ្ចឹងយើងចាប់ផ្ដើមវាតម្លៃខ្លួនឯងថាអូយើងអត់តន់ត្រៀមខ្លួនហើយយើងបាត់ពិសោធន៍នៅតិចជាងគេអីអីអញ្ចឹងណាអានឹងធ្វើឲ្យយើងភ័យយើងធ្វើឲ្យបានល្អហើយអញ្ចឹងមនុស្សដែលយើងគោតែផ្ដោតសំខាន់មិនមែនបច្ចុប្បន្នផ្សេងទៀតទេគឺផ្ដោតសំខាន់លើខ្លួនឯងសួរតែខ្លួនឯងហ្នឹងបានធ្វើ research តកតងទៅនឹងស្ថាប័នហ្នឹងច្រើនកម្រិតណាតើយើងស្គាល់ពីហារូបករហ្នឹងគ្រប់គ្រាន់នៅគឺយើងគោតែចំណាយពេលហ្នឹងមកផ្ដោតលើខ្លួនឯងវិញមិនមែនអ្នកដតីទេយើងត្រូវគិតថាអ្នកដែលជាប់មកដល់តង់ហ្នឹងគឺអត់មានណាគេលើណាគេគឺទាំងអស់គ្នាគឺស្មើគ្នាទាំងអស់អញ្ចឹងយើងត្រូវចំណាយពេលហ្នឹងកាត់បន្ថយអាការៈគិតរបស់យើងហ្នឹងយកមកផ្ដោតសំខាន់លើខ្លួនឯងវាល្អជាងហើយត្រូវគិតថាគណៈពេលដែលយើងខ្លាចគេហ្នឹងគេក៏គិតដូចយើងដែរគេក៏ខ្លាចយើងដូចគ្នាដែរអញ្ចឹងបើសិនជាយើងអាចកាត់បន្ថយបានហើយយកពេលហ្នឹងមកផ្ដោតលើខ្លួនឯងវិញអាហ្នឹងវាល្អជាងចំណុចទី2គឺយើងត្រូវគិតថាអ្នកដែលសម្ភាសយើងណាគឺជាមិត្តភក្តិថ្មីរបស់យើងហេតុអីបានខ្ញុំនិយាយចឹងដោយសារតែខ្ញុំគិតថាភាគច្រើនគឺយើងភ័យនឹងអ្នកសម្ភាសដោយសារតែគាត់ចាស់ជាងយើងគាត់មានឋានៈខ្ពស់ជាងយើងគាត់មានបទពិសោធន៍ច្រើនជាងយើងអាហ្នឹងភ័យវាជារឿងធម្មតាខ្ញុំក៏ភ័យដូចគ្នាដែរប៉ុន្តែបើសិនជាយើងផ្លាស់ប្ដូរអាការៈគិតរបស់យើងណាថាពួកគាត់ជាមិត្តភក្តិថ្មីរបស់យើងអាការៈនិយាយរបស់យើងហ្នឹងក៏វាងាយស្រួលតែតាមនឹងដែរពីព្រោះថាបើសិនជាយើងគិតថាពួកគាត់ជាពួកម៉ាក់ថ្មីគឺយើងទៅនឹងគ្រាន់តែចែករំលែកណែនាំខ្លួនចែករំលែកបទពិសោធន៍ចែករំលែកក្តីសម័យរបស់យើងថាតើយើងចង់ធ្វើឲ្យគេអីអីខ្លះអាហ្នឹងវាធ្វើឲ្យអាសភាពនៅក្នុងហ្នឹងវាអត់តឹងតែងវាទៅជាសบายជាងមុនអញ្ចឹងវាអត់មានអីបាក់អេពេលយើងសบายយើងនិយាយបានច្រើនជាងមុនហើយគណៈមេប្រយោគក៏គាត់សบายចិត្តទៅតាមនឹងដែរអូខេចំណុចទី3គឺខ្ញុំគិតថាចំណុចនេះសំខាន់ដែរគឺយើងកុំទន្ទេញចម្លើយទុកមុនការរៀបចំចម្លើយទុកមុនវាជាការល្អប៉ុន្តែយើងកុំទន្ទេញពាក្យដោយពាក្យអញ្ចឹងដូចខ្ញុំអញ្ចឹងខ្ញុំគូក្បាលខ្ញុំអត់សូវរត់លឿនទេអញ្ចឹងពេលគេសួរមកខ្ញុំត្រូវចំណាយពេលរត់នឹកអាចម្លើយរបស់ខ្ញុំនឹងសិនជួនកាលបើសិនជាខ្ញុំរត់នឹកឃើញវាអីណាប៉ុន្តែបើសិនជាខ្ញុំរត់នឹកអត់ឃើញទេគាំងមកដល់ពេលគាំងអញ្ចឹងវាប៉ះពាល់ដល់អាចម្លើយរបស់យើងផ្សេងផ្សេងទៀតអាក្រោយក្រោយនឹងទៀតអញ្ចឹងខ្ញុំអត់ដែរតែចម្លើយទុកមុនទេពីព្រោះថាបើពេលខ្ញុំតែចម្លើយទុកមុនគឺខ្ញុំដឹងតែគាំងមកពេលគេសួរមកគឺខ្ញុំ reflect អត់តាន់ណាចង់ណែនាំអ្នកទាំងអស់គ្នាថាបើសិនជាយើងត្រៀមចម្លើយទុកមុនគួរតែត្រៀមជាលក្ខណៈកូនកូនបែបហ្នឹងបើសិនជាគេសួរអេយើងមានចម្លើយ1 2 3អីចឹងទៅយើងចាំតែកូនកូនបែបហ្នឹងហើយពេលដែលគេសួរមែនទែនហ្នឹងចាំយើងបន្លាយតាមហ្នឹងតាមជាក់ស្ដែងហ្នឹងទៅបើសិនជាយើងទន្ទែងពាក្យដោយពាក្យរបស់ដល់របស់ដូចយើងប្រឡងថ្នាក់ទី12ឬមួយក៏ប្រឡងការវិទ្យាល័យវាអាចនឹងធ្វើយើងគាំងតែពេលយើងគាំងយើងចាប់ដើមភ័យយើងអាចធ្វើអីយើងអាចឆ្លើយអីបានល្អទាំងអស់អូខេឥឡូវសរុបសេចក្តីមក3ចំណុចហ្នឹងគឺយើងអត់គួរប្រៀបធៀបខ្លួនឯងជាមួយនឹងគេទេហើយយើងគួរតែផ្ដោតសំខាន់លើខ្លួនឯងត្រូវគិតថាមានគណៈមេប្រយោគគ្រាន់តែជាមិត្តភក្តិថ្មីរបស់យើងទេហើយយើងកុំទន្ទេញពាក្យដោយពាក្យសង្ឃឹមថាតិចនិចទាំងអស់ហ្នឹងជួយអ្នកទាំងអស់គ្នាវាអាច work សម្រាប់ខ្ញុំប៉ុន្តែវាអត់ work សម្រាប់អ្នកទាំងអស់គ្នាប៉ុន្តែអាចយកទៅសាកល្បងមើលទៅហើយជួនពោបើសិនជាអ្នកណាដែលគាត់មានបទសភា
ដែលជិតមកដល់ក្នុងពេលខាងមុខហ្នឹងជូនពរឲ្យសំណាងល្អហើយនឹងទទួលបានជោគជ័យជួបគ្នានៅវីដេអូក្រោយ Bye